យើងមានរឿងនេះជិះមិនបាននៅទុកជើងជាបងថ្លៃនោះជប់ស៊ូទៀតទៅហើយក៏មកតាមជើងនេះជាខ្នាយទៅបងបំបាច់ក្តីជាច្រើនសិតតែពឹងលើវាណាខ្នាយទៅទេតើពួកជើងមានគំនុំអីជាមួយនឹងផាំងជាទើបគេសម្លាប់គ្រូសាជើងទាំងពូជខ្នាយសបិននោះច្បាស់ជាជួយពួកយើងបានលោកទីប្រឹក្សាលោកមានខំប្តីខ្ញុំទេអូទៅពិនិត្យក្លាបបុត្រីហើយគាត់ឲ្យខ្ញុំមើលការខុសត្រូវទីនេះមិនដឹងពេលដាប់អ្វីទេចេះចោះពេលជួបគាត់ខ្ញុំនឹងប្រាប់គាត់ឲ្យទៅជួបលោកស្រីហើយអញ្ចឹងក៏បានឬមួយចាំដល់ស្អែកមិនអញ្ចឹងឯងចង់ហើយរឿងសំខាន់ណាស់មិនអាចចាំទៀតបានទេពួកយើងប្រើរួចជួយឲ្យគាត់វិញថែនប៉ាត្រូវធ្វើយ៉ាងម៉េចលោកប្តីថាកាលនោះគាត់បន្តឈាមខ្លួនឯងលើខ្នែងនឹងរួចហើយក៏ប្រស្រ័យតាក់ទងបានឲ្យតែគាត់អប់ខ្នែងនឹងដេកនឹងបានឃើញទេវតាខ្នែងហើយពួកយើងធ្វើតាមនឹងទៅត្រូវការឲ្យខ្ញុំជួយទេអញ្ចឹងក៏បាននាងចាំមើលផ្លូវនៅមាត់ទ្វារហេតុអីឲ្យខ្ញុំមើលផ្លូវមិនជឿខ្ញុំម៉េចមិនមែនមិនជឿទេខ្ញុំចិត្តជោគនាងធ្វើប្រពន្ធហើយត្រូវតែជឿចុះហេតុអីឲ្យខ្ញុំទៅមើលផ្លូវពួកយើងមិនអាចសាកមិនដឹងថាមានផលអីទេខ្ញុំមិនចង់ឲ្យនាងប្រថុយគ្រោះថ្នាក់ណាមួយមានអ្នកមើលផ្លូវក៏ល្អដែរត្រូវមួយយ៉ាងដែរកុំរំអីរឿងគ្រូសាពួកខ្ញុំចេះដោះស្រាយហើយអញ្ចឹងខ្ញុំទៅមើលផ្លូវចាំផងទីនេះជាកន្លែងណានឹងទីនេះជាផ្ទះពួកយើងឯងចាំមិនបានទេផ្ទះពួកយើងឯងការពិតផ្ទះពួកយើងស្អាតដល់ថ្នាក់នឹងសោះនឹងហើយលោកតាចៅស្រីជាលោកតាមែនទេតែក៏លោកតានៅទីនេះនឹងហើយនឹងទេវតាខ្នើយដែលប្តីខ្ញុំថានោះការពិតគឺតាទេអាយ៉ាយើងជាទេវតាខ្នើយស្អីទៅការពិតយើងជាព្រលឹងខ្មោចទេទើបត្រូវលោកតានៅចាំគេបានទេគេគឺធានប៉ាយើងធ្លាប់ជួបគេហើយលោកតាយើងធ្លាប់ជួបគ្នាហើយអាយ៉ាកាលនោះឯងទើបតែប្រពន្ធខ្នើយទេលើកមុនយើងបង្ហាញខ្លួនឯងក៏ដេញយើងដោយទេវតាអសន្តរូបសំទោសលោកតាលោកតាមិនក៏លោកតានៅក្នុងខ្នើយអើយតាំងពីយើងស្លាប់ក៏លាក់ខ្លួនក្នុងខ្នើយនឹងរហូតមកមានឱកាសម្ដងយើងបានប្រទះនឹងស៊ឺលុនយើងប្រស័យតាក់ទងគ្នាបានដូច្នេះយើងអាចជជែកលេងជាមួយគេក្នុងសុបិនយើងតែងតែជួយបំបីក្តីគេទៀតផងការប៉ុន្តែនៅក្បែរខ្ញុំរហូតខ្ញុំមិនដឹងខ្ញុំពិតជាល្ងើមែនលើកមុនខ្ញុំត្រូវអាចារ្យសៀនថងចាប់យកទៅអ្នកដែលខ្ញុំបានឃើញគឺតាមែននេះខ្ញុំស្មានតែខ្ញុំយល់សពយ៉ាងម៉េចចៅស្រីឯងចង់យំអីលោកតាឃាតកម្មគ្រួសារທາງពួកយើងលើកនេះអាចសាររើបានហើយពួកខ្ញុំសង្ស័យផាងយាមេតបរបស់ព្រះអង្គម្ចាស់មកជាឃាតករមិនក៏ឯងយល់ថាជាគេមិនក៏លោកតាសួរពួកខ្ញុំវិញក្រែងលោកតាដឹងរឿងទាំងអស់មែនទេអេពួកឯងប្រាប់យើងមកពួកឯងស៊ើបដឹងអីខ្លះត្បូងទៅតាមដូចជ្រុះចេញពីកំបិតរបស់ផាងយាអាចបញ្ជាក់ថាផាងយាធ្លាប់មកគ្រួសារທາງសម្រាប់មនុស្សគេមានគំនុំជាមួយគ្រួសារທາងយើងឯងផាងយាគេជាណាយើងមិនដែលឮទេអើយម្យ៉ាងទៀតឪពុកម្ដាយឯងជាមនុស្សល្អមានគំនុំសត្រូវមកពីណាទៅជប់ស្មានទៀតទៅមិនចឹងប្រាយុទ្ធសាស្ត្រលោកតាស៊ើបមើលហេតុបានជាផាំងយើងសម្រាប់គ្រូសាយើងមែនហើយឲ្យលឿនទៅលោកតាមែនហើយនៅចាំអីទៀតអើយលើកនេះយើងពិតជាជួយអត់បានទេហេតុអីលើកមុនយើងទៅឋានកដាលមើលឯងរៀបការធ្វើឲ្យយើងបាត់បង់កម្លាំងធាតុអស់ហើយចុងក្រោយយុទ្ធសាស្ត្របន្តិចក៏គ្មានដែរក្រោយមកស៊ឺលុនស្មានតែនៅក្នុងសុបិនគឺយើងជាអ្នកជួយបំបីក្តីគេការពិតមកពីពេលថ្ងៃគេគិតពេលយប់ទើបគេយល់សពអញ្ចឹងបានន័យថារឿងទាំងអស់នេះអត់ពាក់ព័ន្ធនឹងតាទេការពិតពួកឯងគួរតែសប្បាយចិត្តទើបត្រូវយើងបង្វឹកគេខ្លាចជាមន្ត្រីដែលចេះបំបីក្តីកាលនោះយើងមិនបានយកគ្រួសារທາງយើងប្រាប់គេទេព្រោះតែកាលនោះគេពិតជាមិនកើតពិតមែនលោកតាអញ្ចឹងចិត្តសាស្ត្រតាអាចហាត់មកវិញបានទេដូចជាអង្គុយតាំងសមាធិជាដើមពួកខ្ញុំចង់ដឹងការពិតមែនហើយអើយទោះជាឥឡូវយើងមានយុទ្ធសាស្ត្រវិញក៏អត់ប្រយោជន៍ដែររឿងកាលពីមុនយើងមិនដឹងផងនឹងកាលនោះយើងក៏ធ្លាប់ប្រាប់ស៊ឺលុនដែរគ្រាន់តែមិនបានប្រាប់គេឲ្យបានច្បាស់លាស់តែប៉ុណ្ណោះទេអញ្ចឹងបានន័យថាស្អីក៏ធ្វើមិនកើតទេតានឹងពុកស្លាប់យ៉ាងអយុត្តិធម៌ខ្ញុំមិនបាក់បង់ដល់ងាយនោះទេតែពួកយើងស៊ើបយ៉ាងម៉េចទៅពេលនេះផាំងជាបាត់ខ្លួនគ្រាន់តែដឹងថាគេជាបងប្រុសផាំងគឺអីតម្រុយស្អីក៏គ្មានរកគេយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចហេឈប់សិនផាងយាយើងដូចជាធ្លាប់ឮឈ្មោះនឹងគឺម្ដាយឯងធ្លាប់រំលឹក
ការពិតផាងយាកនឹងស៊ឺឡាងគឺឪពុកក្មេកឯងពួកគេជាមិត្តស្លាប់រស់ជាបងប្អូនធន់នឹងគ្នាទៀតផង ហាម៉ែស្គាល់ឪពុកក្មេកខ្ញុំហ៎ ព្រោះតែគេទើបយើងឆ្លោះគ្នាជាមួយនឹងម្ដាយឯង ដូចខ្ញុំនឹងមានជួរតាមគ្នាមែនទេ អើយមិនទាន់ដល់ថ្នាក់នឹងទេត្បិតថាពួកគេស្រឡាញ់គ្នាតែម្ដាយឯងនិងឪពុកឯងភ្ជាប់ពាក្យគ្នាតាំងពីនៅក្នុងពោះដើម្បីកុំឲ្យក្បត់ពាក្យសច្ចៈយើងក៏បំបែកគូស្នេហ៍គេ ម៉ែនេះមិនក៏ជានាងអត់ប្រាប់ខ្ញុំ ក្រោយពេលពួកគេបែកគ្នាហើយយើងជឿថាស៊ឺឡាងគេស្អប់យើងខ្លាំងណាស់ថែមទាំងខូចចិត្តម្ដាយឯងក៏មិនសប្បាយចិត្តដែរកន្លងផុតពី3ឆ្នាំពួកគេលែងជួបគ្នាទៀតហើយក្រោយមកម្ដាយឯងបានរៀបការហើយក៏បានបង្កើតពួកឯងមកយើងជឿថាម្ដាយឯងលែងជួបគេទៀតហើយ លោកតាម្ដាយខ្ញុំស្គាល់ស៊ឺឡាងដល់របៀបណាទេ ម្ដាយឯងតាំងពីតូចចូលចិត្តរៀនសូត្រចេះដឹងឮគេថាមានម្ដងនៅលើភ្នំគេឃើញនិស្សិតម្នាក់ខំប្រឹងព្យាយាមរៀនសូត្រខ្លាំងណាស់ត្រៀមប្រឡងធ្វើជាមន្ត្រីម្នាក់នោះគឺស៊ឺឡាងដូច្នេះហើយពួកគេជួបភ្លាមក៏ដូចស្គាល់គ្នាថែមទាំងនិយាយត្រូវរើគ្នាណាស់ក៏មានចិត្តស្រឡាញ់គ្នាតែម្ដងទៅ បានន័យថាបើពួកគាត់មិនបានជាប់ពាក្យតាំងពីនៅក្នុងពោះពួកគាត់ខ្លាចតែជាប្តីប្រពន្ធនឹងគ្នាបាត់ទៅហើយ ការពិតយើងក៏ធ្វើទាំងមកខំចិត្តដែរ តែអញ្ចឹងក៏មិនអាចបញ្ជាក់ថាហេតុអីផាងយាកត្រូវសម្លាប់គ្រួសារថាង ខាងជានឹងស៊ឺឡាងជាបងប្អូនធွာអាចមកពីអញ្ចឹងទេព្រោះស៊ឺឡាងត្រូវបំបែកបំបាក់ទើបធ្វើឲ្យគេខឹងចង់រកលោកតាសងសឹកដូច្នេះផាងយាកក៏ជួយសម្រេចក្តីសម័យឲ្យសម្លាញ់គេ ត្បូងទទឹមនៅក្នុងដៃពួកយើងគ្រប់គ្រាន់បញ្ជាក់ថាផាងយាកធ្លាប់មកគ្រួសារថាងសម្លាប់មនុស្សបានន័យថាស៊ឺឡាងគឺជាមេខ្លោងហើយផាងយាកជាអ្នកជួយ ព្រោះតែបែបនឹងទើបស៊ឺឡាងត្រូវសម្រាប់គ្រួសារយើងតែពូជមែនទេ ហេតុអីក៏អញ្ចឹងហេតុអីជាឪពុកក្មេកខ្ញុំទៅវិញ យ៉ាងម៉េចហើយមានទេវតាខ្លាញ់មែនអត់មានតម្រុយទេ ហើយច្បោកច្បល់ណាស់រកឃើញអ្នកសង្ស័យហើយសង្ឃឹមថាមិនមែនជាគេចុះ មានន័យថាម៉េចនិយាយឲ្យច្បាស់មក សាញ់យ៉ងអេមិនក៏អ៊ូអមម្លេះទីប្រឹក្សាលូថាអូនរកបងហ៎ មែនហើយដើមឡាយចង់រកបងហូបអាហារពេលយប់លើថាគេមានបបរមួយកន្លែងឆ្ងាញ់ណាស់ ល្អអញ្ចឹងទៅជាមួយគ្នាទៅ តែពេលនេះខ្ញុំដូចជាឈឺពោះមិនទៅទេ អូនមិនអីទេហ៎ មិនចឹងចាំដល់ក្រោយទៅខ្ញុំត្រូវជូនមីងជូទៅដំណាក់ឆាប់ទៅសម្រាប់ អញ្ចឹងឆាប់សម្រាប់ទៅ ខ្ញុំចូលបន្ទប់សម្រាប់ដែរហើយ អ្នកទាំងពីរសង្ស័យស៊ឺឡាងទើបមិនបានប្រាប់បងធွာខ្ញុំពីរឿងហ្នឹងឯង មិនពេលមិនតាន់ស៊ើបដឹងរឿងច្បាស់ខ្ញុំមិនចង់ចិត្តទៅចាប់អ្នកផ្ទះគេទេ ធ្លាប់មានមនុស្សបែបនឹងស្រឡាញ់អ្នកនាងដែរមិនក៏យើងមិនដែលឮគាត់ប្រាំ ម្ដាយខ្ញុំមិនបានប្រាប់ទេដឹង មនោសញ្ចេតនាយើងនឹងម្ដាយឯងស្និទ្ធជាងបងប្អូនបង្កើតទៅទៀតប៉ុន្តែម្ដាយឯងធ្លាប់ប្រាប់យើងថាមុនពេលរៀបការជាមួយឪពុកឯងធ្លាប់ស្រឡាញ់មនុស្សប្រុសម្នាក់ថាចេះទាំងក្បាច់គុណនិងអក្សរសាស្ត្រទៀតផង តើម្នាក់នោះឈ្មោះអីទេ តកូលអីចេះតកូល ត្រកូលអីរុកនឹកមើល តកូលជុនឈ្មោះថាជុនហឹង មិនច្រឡំអត់នឹងមានអ្នកត្រកូលជុនដែរទេ ឪពុកក្មេកខ្ញុំត្រកូលហើឈ្មោះឡាងអសរចិនហៅ អាយ៉ាវីវ៉ូហើយការពិតមនុស្សតែម្នាក់ទេហើយខ្ញុំស្មានតែគេតកូលជុនគ្រួសារឯងមិនក៏មានដើមហេតុជាមួយគ្រួសារស៊ឺ អញ្ចឹងមីងនៅចាំអីខ្លះចំពោះប្រុសម្នាក់នោះទេ លោកតាខ្ញុំបំបាច់ពួកគាត់អញ្ចឹងម្ដាយខ្ញុំមិនខូចចិត្តទេ រឿងនឹងវាប្រហារចំពោះម្ដាយឯងខ្លាំងណាស់ប៉ុន្តែម្ដាយឯងពិតជាល្អណាស់ក្រោយពេលដែលរៀបការជាមួយឪពុកឯងគាត់យល់ថាមិនគួរគិតរឿងនឹងទៀតទេ ស៊ឺឡាងលេងមិនជួបម្ដាយខ្ញុំហើយ មិនមែនចឹងទេឮថាធ្លាប់ជួបគ្នាម្ដងទៀតគឺនៅពេលស្លាប់ទាំងគ្រួសារយើងចាំបានថាកើតហេតុនៅថ្ងៃទី9 ខែ 6 រាល់ឆ្នាំម្ដាយឯងទម្លាប់ទៅសែននៅវិហារគួនអ៊ីមនៃព្រៃយៀនអ៊ីនៅតាមផ្លូវពេលត្រឡប់មកវិញក៏ប្រទះនឹងជន់ហឹង តែរកឃើញតែកម្មពួកគាត់ធ្លាប់ជួបគ្នាឯង ម្ដាយខ្ញុំមិនធ្លាប់ប្រាប់ថាជួបគ្នាព្រោះរឿងអីពួកគាត់និយាយអីខ្លះ ម្ដាយឯងអត់ប្រាប់យើងក៏មិនហ៊ានសួរដែរ ថាតែមើលរឿងរ៉ាវអាចបែបនេះទេ បងនឹកឃើញអី ក្នុងផ្នែកស៊ឺឡាងគឺលោកតាបំបែកបបាក់ពួកគាត់ហើយឪពុកខ្ញុំម្នាក់ដណ្ដើមម្ដាយខ្ញុំមកវិញស៊ឺឡាងយកថាម្ដាយខ្ញុំរៀបការជាមួយអ្នកដែលមិនស្រឡាញ់គួរអាណិតណាស់បន្ទាប់មកម្ដាយខ្ញុំឈឺធ្ងន់ចុងក្រោយស្លាប់ទៅទាំងកង្វល់ បងជឿថាស៊ឺឡាងខកស្នេហ៍គេក៏បន្ទោសម្ដាយជឹងស្លាប់មកពីពុកនិងលោកតាបង្កឡើងដើម្បីបញ្ចេញកំហឹង
គេក៏សម្រាប់គ្រូសាខាងទាំងមូល វ៉ាគួរឲ្យព្រឺព្រួយពេកហើយនេះជាការស្អប់ព្រោះស្រឡាញ់ ដោយការដែលពួកជើងប៉ាន់ស្មានលើកមុនណែគេចង់សម្រាប់មនុស្សត្រូវរោគអ្នកជួយអញ្ចឹងរោគអ្នកណាច្បាស់ជារោគផាំងជាសម្រាប់នោះហើយ ហើយមិនក៏អញ្ចឹងហេតុអីបែរជាឪពុកក្មេងខ្ញុំទៅវិញ បងស្រីឥឡូវរោគផាំងជាមិនទាន់ឃើញទេពួកជើងគ្រាន់តែប៉ាន់ស្មានប៉ុណ្ណោះថាមិនបានពីរោគឃើញធាតុពិតគឺខុសពីគ្នា មែនហើយឈប់គិតផ្ដេសផ្ដាសទៅកុំគិតទៀតអី មែនហើយ ខ្ញុំពិតជាលែងហ៊ានគិតហើយ លោកស្រីទី1មានសម្បត្តិ អរគុណបងប្រុសមិនក៏អាចរកឃើញបន្ទប់សិក្សានោះ ក្រែងបងថាស៊ឺឡាងមានបន្ទប់សិក្សាមួយនៅភ្នំខាងលិចខ្ញុំក៏ចាត់គេទៅស៊ើបបន្ទប់សិក្សានោះនៅណាឡើយតែត្រូវគេទុកចោលយូរហើយ នេះជាកន្លែងដែលម្ដាយខ្ញុំនឹងស្លាំងស្គាល់គ្នាប្រហែលជាមានតម្រុយ អញ្ចឹងឆាប់ទៅ បាទ ដល់ហើយនោះ គឺទីនេះ ពិតជាកន្លែងសម្ងាត់មែនវ៉ារញ៉េរញ៉ៃម្លេះហេបើស្លាញ់គ្នាជួអង្វែងមិនបាច់ខ្វល់រយៈពេលខ្លីសំឡេងចុងក្រោយរបស់ស៊ីឡាងស្វឹងទីនេះពិតជាបន្ទប់សិក្សាស៊ីឡាងមែន ស្រឡាញ់ខ្លាំងទាំងទឹកនេត្រាស្ដាយមិនបានជាមនុស្សមិនរៀបការ ដៃនំក្រហមស្រាបវល់លឹងសម្រស់ពេញក្រុងលំអរាជវាំងខ្យល់ខាងកើតស្អីគេអញ្ចេះខុសហើយកុំហើយបានន័យថាម៉េច ការពិតនេះជាកំណាប់របស់លោកយាយគេនឹងខាងវ៉ាន់ប្អូនជដូនមួយគេក៏ត្រូវអ្នកផ្ទះបំបាច់បំបាក់ដែរ ហើយគេមានកំណុំពេញខ្លួនម៉ែពិតជាម៉ែមែន នេះជារូបម៉ែបងមិនច្រឡំទេ បងមិនដែលភ្លេចរូបរាងរបស់ម៉ែទេចិនអិនម៉ែឈ្មោះថាចិនអិនស្មោះត្រង់ភក្តីពិបាកបំភ្លេចស្រីសនេហ៍ស៊ឺឡាងនេះជាអក្សររបស់ស៊ឺឡាងជូនឲ្យម៉ែគេពិតជាស្រឡាញ់ម៉ែខ្លាំងណាស់ មានសម្បត្តិមួយច្បាប់ មែនទេ ខានជួបយូរហើយស្មានមិនដល់ជួបរយៈពេលខ្លីអូនក៏ឈឺធ្ងន់លាចាក់ខ្ញុំទៅតាមឡែកពួកយើងស្រឡាញ់គ្នាណាស់ជាគូស្នេហ៍ព្រះប្រទានតែឪពុកអូននិងគូដណ្ដឹងអូនបំបែកគូស្នេហ៍យើងធ្វើឲ្យអូនស្លាប់ទាំងកង្វល់បងសន្យាថានឹងសងសឹកឲ្យអូនអ្នកដែលធ្វើឲ្យអូនស្លាប់ត្រូវជីវិតសងដល់ជីវិតដើម្បីលួងដល់វិញ្ញាណក្ខន្ធអូន ពិតជាគេមែនស៊ឺឡាងជាឃាតករមិនក៏លោកខុសខើម្លេះមិនក៏សម្រាប់គ្រួសារខ្ញុំទាំងពូជ ស៊ឺឡាងចរៃឯងសម្រាប់គ្រូសាយើងទាំងពូជអាក្រក់ណាស់ហុយ ម៉ែបងប្រុសបងកណាខ្លះខ្ញុំបារម្ភពីបងណាស់មិនក៏នៅសឹកបងបាត់ខ្លួនបងមិនឲ្យស៊ឺលិនមកជាមួយខ្ញុំមានបញ្ហាអីខ្ញុំដោះស្រាយជាមួយបង បងក៏មិនចង់ទៅចោលឯងដែរណា តើមានរឿងអីកើតឡើងទៅប្រាប់ខ្ញុំមកចាំខ្ញុំរកគេឲ្យជួយ ឈប់សួរទៀតទៅបងមិនចូលរំលឹកទេសន្យាមកថ្ងៃក្រោយត្រូវរួចឲ្យបានសុខមិនបាច់ខ្វល់ពីបងទេនៅគ្រូសាស៊ឺត្រូវរឹងមាំកុំឲ្យគេធ្វើបាប កុំអីខ្ញុំមិនដាច់ចិត្តពីបងទេបងកុំទៅអី ថ្ងៃក្រោយលែងមានបងមើលថែត្រូវពឹងលើខ្លួនឯង អត់ទេបងកុំទៅអីកុំទៅចោលខ្ញុំ បងក៏មិនអាចម្ចាស់ការបានដែរបើបងបាត់ខ្លួនគឺអាចដោះស្រាយបញ្ហាបានអញ្ចឹងដាក់បងខ្លួនបងក៏បានដែរឲ្យបងទៅដែលស្ងប់ចិត្តទៅ កុំអីខ្ញុំមិនដាច់ចិត្តពីបងទេបងកុំទៅចោលខ្ញុំកុំទុកខ្ញុំចោលម្នាក់ឯង សន្យាមក បងប្រុស ថ្ងៃក្រោយទៅរួចឲ្យបានល្អបងចង់ឃើញឲ្យមានក្តីសុខ អត់ទេបងកុំទុកខ្ញុំចោលម្នាក់ឯងខ្ញុំមិនដាច់ចិត្តពីបងទេ មុនពេលពុកម៉ែស្លាប់ឲ្យបងមើលថែឯងបងធ្វើមិនបានទេបងសុំទោសឯងក៏មកទោសបងអី ចេះតែចោះពួកយើងណាត់គ្នាមួយឆ្នាំក្រោយជួបគ្នានៅទីនេះទៀតបានទេ ស្ដាប់បងណាពីតូចដល់ធំបងស្រឡាញ់ឯងណាមិនថាទៅដល់ទីណាទេបងនៅតែស្រឡាញ់ឯង កុំអី ឯងត្រូវចាំរូបរាងបង កុំអីកុំទៅអីសុំវខ្ញុំសុំវបងកុំទៅអីបងប្រុស
ហេតុអីខ្ញុំរៀបការជាមួយគេហេតុអីព្រះលេងសើចនឹងខ្ញុំយ៉ាងហ្នឹង កុំចឹងអីបានជាកាត់ឡើងហើយទៅវិញចាំគិតទៀត ខាងយា ណែលូតទៅចាំមើលឯលូតតាណាទៀត ផាងយេលោកចាំត្បូងទទឹមនេះបានទេត្បូងទទឹមនេះខ្ញុំរើសបាននៅគ្រួសារថាងគឺដូចបេបិទនឹងត្បូងលើកំបិតលោកក្រែងកន្លងមកលោករកវានោះអី ឯងជាគិតកសម្រាប់គ្រូសាស្ត្រທາງ50នាក់សំណាងជីវិតពូជើងថ្លៃដែលពូជើងនៅរស់បានការពិតពូឯងជាគ្រូសាស្ត្រທາງឯងព្រមលិខិតមែនព្រះចង់បកអាក្រាតរឿងនឹងមិនថាខ្ញុំធ្វើយ៉ាងណាទេ លោកមិនមែនជាមេខ្លាំងក្នុងរឿងនឹងទេលោកគ្រាន់តែជួយសម្លាប់ត្រូវអត់ប្រាប់មក ត្រូវគឺជួយមិត្តភក្តិស៊ីឡាមែនទេពូឯងដឹងអស់ហើយ ពិតជាគេមែន គឺស៊ីឡាពឹងឲ្យខ្ញុំធ្វើបែបហ្នឹងທາງជិនអ៊ីននឹងពូឯង គាត់ជាម្ដាយរបស់ពួកខ្ញុំ ស៊ីឡាចង់សងសឹកឲ្យម្ដាយនាងគេយល់ថាម្ដាយនាងស្លាប់គឺមកពីគ្រូសាស្ត្រທາງស៊ីឡាប្រាប់ខ្ញុំថាកាលនោះគេស្រឡាញ់ម្ដាយនាងណាស់ທາງអ៊ូហ្វុងម្ដាយពួកគេនៅជាមួយគ្នាម្ដាយនាងមិនដាច់ចិត្តពីស្នេហាជាមួយស៊ីឡាដូច្នេះហើយតែងតែពិបាកចិត្តចុងក្រោយក៏ស្លាប់បាត់ សឿឡាងប្រូតែស្ដាប់លោកតានិងឪពុកខ្ញុំដូច្នេះក៏ខ្លាំងជាចោលសេះសម្រាប់គ្រួសារខ្ញុំទាំងពូជ ស៊ីឡាជួលថាម្ដាយនាងស្លាប់គឺមកពីທາງទូហ្វូមកកឡើងគេបំផ្លាញអនាគតគុណស្រីគេស៊ីឡាចង់សងសឹកឲ្យស្រីដែលខ្លួនស្រឡាញ់ហេតុនេះហើយគ្រូសាស្ត្រທາងអ្នកណាក៏ត្រូវស្លាប់លោកមានខុសក្បាលគិតដែរទេរឿងខុសខើបែបហ្នឹងក៏លោកធ្វើទៅកើតនៅជាមនុស្សដែរទេកាលនោះខ្ញុំគ្មានជំរឿធ្វើជាសម្លាញ់ត្រូវតែចេះជួយគ្នាម្យ៉ាងទៀតជីវិតខ្ញុំគឺស៊ីឡាជាអ្នកជួយខ្ញុំចំពាក់គេគឺត្រូវតែសងគេវិញ ពួកលោកសាហាយពេកហើយសម្រាប់អ្នកដែលមិនដឹងអីយ៉ាងច្រើន មែនខ្ញុំរីកចិត្តណាស់ខ្ញុំមិនគប់នៅនឹងពលឹងជាច្រើននៃគ្រូសាស្ត្រທາງដូច្នេះលោកក៏បានបាត់ខ្លួនសមានថាអាចកំបាំងនេះជារឿងរហូតមែនទេហេតុអីពេលដែលខ្ញុំឃើញត្បូងទន្ទឹមដែលបាត់ជាង20ឆ្នាំនោះលេចឡើងនៅចំពោះមុខខ្ញុំម្យ៉ាងទៀតខ្ញុំត្រឡប់ទៅគ្រូសាស្ត្រທາງខ្ញុំដឹងថាលើកនេះព្រះនឹងចាត់ការខ្ញុំចាស់ជាមិនខានខ្ញុំភ័យណាស់ខ្ញុំដឹងថាធ្វើយ៉ាងម៉េចទេសមានតែលាក់ខ្លួនដោះស្រាយបញ្ហាបានការពិតគឺទៅមិនរួចឡើយ លោកស្មានតែអាចលាក់អស់មួយជីវិតទេសំណាញ់ច្បាប់ណាលោកសម័យពេកហើយ ពេលនេះរឿងរ៉ាវទៅជាបែបហ្នឹងខ្ញុំនឹងស្លាងជីសម្លាញ់នៅគ្នាខ្ញុំមិនចង់ឲ្យកូនប្រុសគេដឹងថាពួកគេបែបហ្នឹងគឺច្បាស់ជារងការវាប្រហារជាមិនខានពួកឯងបានដឹងការពិតហើយខ្ញុំក៏មិនគប្បីនឹងសម្លាញ់ខ្ញុំដែរចោលមកទៀតហេតុផលឈួតឯងជាមនុស្សចង្រៃហេតុអីក៏ឯងសម្លាប់គ្រូសាជើងហេតុអីកុំផាត់ខ្ញុំអី ជាមួយកូនប្រុសស្ត្រីសម្រាប់ឪពុកខ្ញុំមិនក៏ធ្វើអញ្ចឹងដាក់ខ្ញុំ កុំចឹងអីបងស្រី កុំចឹងអី ខ្ញុំមិនចង់ឲ្យមនុស្សលឺលោកបានដឹងឡើយកាន់តែមិនចង់ឲ្យនាំទុកដល់ពូនស្រីខ្ញុំរឿងបែកធ្លាយហើយនោះពេលដេញដោលទោសសូម្បីខៃអើក៏ទទួលទោសដែរខ្ញុំមិនចង់ឲ្យគេដឹងថាបងប្រុសគេជាឃាតករផ្លាត់ទៅដោយឈាមស្រស់ខ្ញុំសូមវល់ឥឡូវគ្រប់គ្នាបានដឹងច្បាស់ហើយកុំបោះអាក្រាតខ្ញុំអីរឿងនឹងមិនដាល់មកពីខ្ញុំឲ្យខ្ញុំជប់ទៅតាមខ្ញុំទៅកុំមកធ្វើពុតអាណិតសាច់ញាតិលោកមានសាច់ញាតិពួកយើងក៏មានសាច់ញាតិដែរខ្ញុំដឹងថាខ្ញុំខុសធ្ងន់ណាស់ខ្ញុំរស់នៅលាក់រឿងតែមិនអាចគេចផុតសង្ឃឹមពេលដែលខ្ញុំស្លាប់ទៅរឿងនឹងអាចដោះស្រាយបានគ្រប់គ្នាកុំស្អប់ខ្ញុំអី មិនកាន់ចឹង មែនហើយតាមមានរឿងអី មានអ្នកបេះថ្នាំពីរបីនាក់
គេឃើញសាសពផាងជានៅក្រោមជ្រោះគេក៏យកសាសពមក បងប្រុសមិនក៏ល្ងងយ៉ាងហ្នឹង ប៉ុណ្ណឹងបានហើយធ្វើអី ក៏បង ទុកអារម្មណ៍តិចទៅ លោកម្ចាស់មានសម្បត្តិមួយច្បាប់ មែនហើយគឺអសរបរបស់ខ្ញុំចំណាំអសរគាត់បាន មេតបផាងថាខ្លួនធុញនឹងជីវិតវិធីរួចផុតមានតែមួយគត់គឺបញ្ចប់ជីវិតស្មានមិនដល់មេតបផាងឆ្លាតអងអាចយូរមកហើយចុងក្រោយបើជាសម្រាប់ខ្លួនឯង បងប្រុសមានរឿងអីដោះស្រាយមិនបានមែនទេ កុំចឹងអីធ្វើអី មក មនុស្សស្លាប់ហើយមិនអាចរស់ឡើងវិញទេអាមីគ្រាលោកស្រីទី1ទៅសម្រាប់ទៅ ខ្ញុំមិនទៅទេ ទៅ ខ្ញុំចង់ កុំ មើល ចឹ ប ង ង អី ខ ធ្វើ ខ្ញុំ អីទៅកុំចឹងអីធ្វើអីទៅបងថ្លៃថានាំយកអាត់កំបាំងទៅឲ្យបាត់មិនក៏ស្រាប់តែសម្រាប់ខ្លួនតែអាត់កំបាំងនោះជាអ្វីបងថ្លៃមុនពេលគាត់ស្លាប់បានជួបនឹងអ្នកណា បងធေါ်ចង់ស៊ើបទៀតដែរ ច្បាស់ជាត្រូវស៊ើបហើយមេតបផាងនៅឪពុកបងជាសម្លាញ់នឹងគ្នាបងត្រូវស៊ើបឲ្យដឹងច្បាស់ហេតុអីមេតបផាងសម្លាប់ខ្លួន អាយ៉ងអាស៊ឺលុននៅទីនេះទេហេស្អីគេហ្នឹងហើយយ៉ាត្បូងនេះទៀតហើយហ៎ស៊ឺលុនឃើញវាលើកណាតែងតែវង្វេងវង្វាន់អាយរើសមកពីណា នៅផ្ទះខាងយើងហ៎ គឺត្បូងលើកមុនដែលត្រូវលោកប្តីឃើញនឹងហើយ ហើយមិនក៏ឯងប្រហែសម្លេះហើយស៊ឺលុនបើមិនមែនដើម្បីលួងឲ្យឯងសប្បាយចិត្តរឿងអីក៏មិនកើតឡើងដែរ សុំទៅម៉ែក្មេក มันអាចបន្ទោសឯងទាំងស្រុងទេឯងក៏មិនដឹងដែរហើយ20ឆ្នាំមុនស៊ឺលុនវង្វេងផ្លូវនៅទីនោះពេលមកវិញក្តោបត្បូងនេះជាប់មិនលែងទេល្ងីល្ងើអស់មួយឆ្នាំទើបលែងអីឲ្យតែយើងនឹកឃើញគឺខ្លាច ម៉ែថាប្តីខ្ញុំយកត្បូងនេះមកផ្ទះហេគឺត្បូងនេះធ្វើគាត់ល្ងីល្ងើហី ហើយយើងឃើញគេល្ងីល្ងើដោយផ្ទាល់ភ្នែកនិយាយទៅមានអារម្មណ៍ឈឺចាប់ណាស់កាលគេអាយុ11ឆ្នាំយើងនាំគេទៅលេងផ្ទះខាងយើងគេរត់ចេញទៅក្រៅម្នាក់ឯងបាត់ខ្លួន2-3ថ្ងៃយើងចាត់គ្នាដើររកមិនឃើញសោះយើងភ័យចិត្តឈួតថ្ងៃដែលបាត់ខ្លួនចំថ្ងៃកំណើតគេទៀត ខុសកំណត់ប្តីខ្ញុំថ្ងៃណា ថ្ងៃ9ខែ6អញ្ចឹងក៏សួរដែរឯងធ្វើប្រពន្ធគេរបៀបម៉េច កាលនោះលោកប្តីអាយុ11ឆ្នាំ គឺឆ្នាំអ៊ីហាយ ឆ្នាំអីហើយខែ6ថ្ងៃទី9 កាលនោះគេគួរអាណិតណាស់មិនត្រឹមល្ងីល្ងើទេពេលមកវិញដួលបាក់ដៃឆ្វេងទៀតសួរគេមិនក៏របួសគេឆ្លើយអត់ចេញ ឆ្នាំអីហើយខែ6ថ្ងៃទី9លោកប្តីបាត់ខ្លួនថែមទាំងបាក់ដៃឆ្វេងទៀត មិនក៏អញ្ចឹង ការពិតផាងយាកនឹងស៊ឺឡាងធ្វើមែនអើយខូខើពេកហើយដាច់មេត្តាពេកហើយហឺស៊ឺលុនបាយជាក្មេងប្រុសដែលជួយឯងកាលនោះទៅវិញ មិនក៏គេជាអ្នកមានគុណជួយខ្ញុំហើយជាកូនប្រុសរបស់ស្ត្រីទៀត ឯងច្បាស់ហើយថាផាងយាកនិយាយការពិត ផាងជាមិនចាំបាច់កុហកពួកយើងទេ ហើយយ៉ាស្មានមិនដល់ថាស៊ឺឡាងជាមេតបដែលលេចធ្លោម្នាក់តែបាយជាគិតមិនយល់ចំពោះបញ្ហាស្នេហាធ្វើចេញនៅរឿងគួរឲ្យព្រឺព្រួចបែបនេះអើយ ខ្ញុំធ្លាប់យល់ថាស្រឡាញ់មនុស្សម្នាក់ស្អីក៏អាចអនុគ្រោះបានដែរតែពេលខ្ញុំប្រឈមមុខនឹងគេខ្ញុំពិបាកចិត្តណាស់ អើយរឿងនេះកន្លងផុតយូរហើយឯងគួរតែអាចពុះពៀបាន លោកតាខ្ញុំពិតជាមិនដឹងគួរធ្វើយ៉ាងម៉េចទេលោកតាប្រាប់ខ្ញុំមក សូមទោសផងចៅស្រីយើងជាអ្នកនាំទុកដល់ពួកឯងយើងទើបជាមេខ្លោងធំយើងគួរតែទទួលខុសត្រូវទាំងអស់ លោកតាកុំនិយាយអញ្ចឹងអី បើកាលនោះយើងមិនបំបែកគូស្នេហ៍គេទេស៊ឺឡាងក៏មិនខុសខើសម្រាប់មនុស្សច្រើនយ៉ាងនឹងដែរ
សម្រាប់អ្នកដែលបណ្ដឹងអីអស់ជាច្រើន មិនពាក់ព័ន្ធនឹងលោកតាទេគឺមកពីសឺឡាំងនោះគិតមិនយល់ឬមួយមនុស្សម្នាក់មិនសប្បាយចិត្តអាចសម្រាប់គេប្តេជ្ញាអញ្ចឹងមនុស្សប្រិយផ្សាយយ៉ាងហ្នឹងទោះម្ដាយខ្ញុំនៅជាមួយគេក៏គ្មានក្តីសុខដែរ តែឥឡូវសូម្បីតែឯងក៏យើងនាំទុកដែរឯងនឹងស៊ឺលុនយើងជាអ្នកផ្សំផ្គុំឲ្យយើងយល់ថារកបានប្តីល្អឲ្យឯងស្មានមកដល់ពេលនេះឃើញឯងឈឺចាប់យ៉ាងហ្នឹងយើងពិតជាពិបាកចិត្តណាស់ លោកតាឆាប់បន្តខ្លួនឯងទៀតទៅបើពិតជាព្រះរៀបចំចឹងមែនទោះតាធ្វើយ៉ាងម៉េចក៏លទ្ធផលនៅតែដូចគ្នាដែរ អើយពេលនេះមេឃាតកទាំងពីរស្លាប់បាត់ហើយកុំបន្តគំនុំសងសឹកទៀតអីម្យ៉ាងទៀតអ្នកដែលជួយឯងគឺនៅក្បែរឯងមិនចាំបាច់ឲ្យរឿងអតីតកាលរុំចិត្តខ្លួនទៀតទេឯងគួរតែដាក់ចិត្តដាក់កាយទៅលើអ្នកដែលឯងគួរថែរក្សា តែខ្ញុំមិនដឹងថាអាចប្រឈមមុខនឹងគេបានទេឬអត់ទេ ឯងអាចធ្វើបានគុំនុំអ្នកចំនួនមុនកន្លងផុតទៅហើយគុំឲ្យជាប់ពាក់ព័ន្ធដល់ចំនួនក្រោយទៀតពួកយើងទុកថាជាការយល់សប្តិបំភ្លេចរឿងពីមុនចោលទាំងអស់ពេលភ្ញាក់ឡើងអ្វីចាប់ផ្ដើមជាថ្មីរស់នៅសុបាយចិត្តរីករាយទៅបានហើយ រួចហើយនៅឲ្យលឿនទៅត្រូវធ្វើឲ្យបានស្អាតល្អរៀបរយ បាទលោកស្រីធំ ម៉ែសួស្ដី លោកប្តីអីក៏ក្រមមកម្លេះថ្ងៃនេះខួបមរណៈឪពុកបងណា មែនហើយម៉ែក្មេងរៀបចំរួចរាល់អស់ហើយ ម៉ែក្មេងចាំឡើងធុញហើយ មកជុំគ្នាហើយត្រៀមសែនដូនតាទៅលោកប្តីលើកនេះខ្ញុំពិតជាមិនគប្បីនឹងបងស្មានតែឆ្នាំនេះបានបីចៅមកឲ្យបងមើលបានបន្តតកូលខ្ញុំអត់ប្រយោជន៍ខ្ញុំអសមត្ថភាពរឿងតូចតាចប៉ុណ្ណឹងក៏ធ្វើមិនបានឲ្យបងដែរគឺខ្ញុំមិនគប្បីនឹងបងពួកយើងមានកូនប្រសា4នាក់3នាក់មិនអាចមានកូនកូនប្រសាទី4ត្បិតគ្រូពេទ្យថាលើកមុនស្ដាប់ច្រឡំ ម៉ែទីបំផុតម៉ែរកគ្រូពេទ្យនោះសួរច្បាស់ហើយហ៎អញ្ចឹងអត់ពាក់ព័ន្ធនឹងសែងយ៉ុងទេសែងយ៉ុងនឹងមានកូន ចុះវាអាម៉េចឥឡូវគេមានហើយនៅឯងធ្វើជាប្តីគេជំរុញគេផងទៅ ដឹងហើយ លុតជង្គង់ទៅហើយស្បត់ ស្បត់អីគេ ឯងស្បត់ថានឹងបន្តពូជឲ្យគ្រួសារស៊ឺ តែលើកមុនខ្ញុំស្បត់ថាមិនយកប្រពន្ធទី5ទេណា យើងឲ្យឯងយកប្រពន្ធទី5នៅយើងឲ្យពួកឯងបង្កើតកូនប៉ុណ្ណឹងក៏មិនបានដែរមែនទេប៉ុណ្ណឹងមិនព្រមហ៎ មកស្បត់ទៅឲ្យស្របតាមគំនិតឪពុកឯង ពុកពេលនេះខ្ញុំស្បត់ថ្ងៃក្រោយពឹងលើប្រពន្ធទី4ហើយក្រៅពីប្រពន្ធទី4ទៅមិនពឹងលើនរណាទៀតទេ ឯង ម៉ែកុំព្រួយអីម៉ែសំណាងយ៉ាងនឹងច្បាស់ជាមានចៅពេញផ្ទះ ហ៊ីធ្វើឲ្យបានសិនទៅមកឲ្យធូបទាំងអស់គ្នាមក ចាម៉ែក្មេង ឈរធ្វើអីទៀតឆាប់ឲ្យធូបឲ្យពុកក្មេងឯងទៅ គ្រប់គ្នាឲ្យធុករួចអស់ហើយនៅសល់តែឯងទេ ខ្ញុំមិនចង់ឲ្យធូបទេ សូម្បីឪពុកក្មេងក៏ឯងមិនព្រមឲ្យធូបឲ្យឯងដឹងថាខ្លួនឯងធ្វើអីទេថ្ងៃនេះយើងទ្រាំមិនខឹងមិនជាអ្នកណាទេឯងចង់ឲ្យយើងខឹងទើបឯងសប្បាយចិត្តដែរឯងធ្វើបានហើយពេលនេះឯងធ្វើបានហើយ ឆ្លាតឆាប់ឲ្យធូបឲ្យពុកទៅលឿនឡើងលុតជង្គង់ទៅ ឯងធ្វើរឹកពីអីឥឡូវឯងមិនពេញចិត្តមិនចង់ឲ្យធូបឲ្យពុកក្មេងឯង គេគ្រាន់តែមិនប្រយ័ត្នកុំខឹងអី បើមិនពេញចិត្តអញ្ចឹងមិនបាច់សែនទេលោកប្តីបងកុំប្រកាន់អីដាច់ខាតកុំប្រកាន់អីណា អូនស្រួលខ្លួនមែនទេម៉ែសែងយ៉ុងមិនស្រួលខ្លួនឲ្យគេជួបបន្ទប់សម្រាប់ទៅ
មានតែឯងទេទើបមិនដោយគេយ៉ាងនេះឥឡូវឯងចង់ធ្វើឲ្យយើងខឹងស្លាប់ហ៎ អាងប្តីថ្នមក្អេងក្អាងដល់ថ្នាក់នេះជួបលើកទី1ហើយ តែគេកម្រប្រហិនចឹងណា មែនហើយ លោកពុកលោកតាខ្ញុំមិនអាចមិនគប់បីនឹងអ្នកទាំងពីរទេ តកែស្រីកំពុងមើលអី នៅសុកមកទីនេះទាំងព្រឹកយើងធំក្លិនកំហឹងទៀតហើយធ្វើការទៅ បាទ អេយ៉ាសួស្ដីលោកស្រីទាំងអស់មិនក៏ថ្ងៃនេះនាំគ្នាមកជួយគ្រប់គ្រង អ្នកជួយគ្រប់គ្រងគឺកូនស្រីមីងទេពួកខ្ញុំមកផឹកតែរាល់ថ្ងៃគេឃើញពួកខ្ញុំក៏គេងធ្វើដោយពួកខ្ញុំមានជំងឺអញ្ចឹងថ្ងៃនេះមិនដឹងហេតុអីទេបែរជាមកជាមួយពួកខ្ញុំ ឬមួយឯងដឹងខ្លួនថាធ្វើឲ្យម៉ៃក្មេកខឹងចង់ឲ្យពួកខ្ញុំជួយនិយាយល្អ មិនអីទេបានគ្នាម្នាក់ទៀតផឹកតែកាន់តែអ៊ូអ តាមសម្រួលចោះណាខ្ញុំទៅធ្វើការហើយលីហើយ គេអាចទ្រាំបានណោះ ខ្ញុំយល់ថាគេថ្មីនេះប្លែកណាស់ លោកស្រីទាំងអស់អញ្ជើញតាមសម្រួល អេសៀវយីថ្ងៃនេះលេងឬអត់ លោកស្រីស្មានតែដឹងតែឈ្នះហើយហ៎ ល្អពួកយើងភ្នក់គ្នាថាថ្ងៃនេះពូនីវពាក់អាវពណ៌អី ខ្ញុំថាពណ៌ខៀវលាធំបន្តិចដាក់5ដំឡឹង មិនខ្លាចទេខ្ញុំថាពណ៌ខ្មៅ ហើយអ្នកទាំងពីរទាយខុសហើយមិញខ្ញុំទទួលបានដំណឹងនៅផ្សារអាចចិនលក់បន្លែនោះថាប្រពន្ធពូនីយប់មិញលួចរត់ទាំងយប់រឿងធំយ៉ាងនេះគេមានអារម្មណ៍ឯណាផ្លាស់ខោអាវមែនអត់ ឯងលើគេថាឬក៏ពិតមែន ច្បាស់ជាពិតហើយ សៀវយីអញ្ចឹងភ្នក់គ្នាមួយមុខទៀតទៅ បានតើ អញ្ចឹងភ្នាល់ប្រពន្ធគេមកវិញឬក៏អត់គ្រប់គ្នាមានចិត្តអៀនខ្មាស់ឬអត់នឹងឈៀនលីស៊ូមិនក៏នាងមិនចេះកែខ្លួនសោះអញ្ចឹងលោកប្តីបានជួយសពបំណុលឲ្យនាងថែមទាំងយកនាងមកធ្វើប្រពន្ធទៀតនាងនៅភ្នាល់លេងល្បែងជាមួយគេទៀតទេ ខ្ញុំចេះតែនិយាយទៅទេ យ៉ាងណានាងក៏ជាប្រពន្ធច្បាយស្រុកដែរដឹងថាធ្វើអញ្ចឹងធ្វើឲ្យលោកប្តីអាម៉ាស់មុខទេគាត់មិនលែងនាងព្រោះគាត់មានចិត្តអាណិតនាងតែមិនបញ្ជាក់ថាឲ្យនាងធ្វើឲ្យគាត់អស់សង្ឃឹមម្ដងហើយម្ដងទៀតគ្មានខ្វល់អ្វីនោះទេ អេឯងចាំបាច់អីជេរសាហាវយ៉ាងនេះ នាងបិទមាត់ភ្លាមទៅនាងចុះចិត្តនិយាយដើមគេទុកជាការកំសាន្តមែនទេតែនាងមានកំណត់របៀបម៉េចនាងចង់ឃើញគេសោយទើបនាងសប្បាយចិត្តលើកំណត់ទុកគេមែនទេ ដើមឡើយខ្ញុំកែហើយគ្រាន់តែនិយាយតិចតួចក្នុងផ្ទះមិញនេះយើងភ្លេចតែមកពេលតើ ខ្ញុំមិនយល់ពីពួកនាងសោះគេមិនសប្បាយចិត្តទៅពួកនាងសប្បាយចិត្តមែនទេបើគេនិយាយដើមពួកនាងថាពួកនាងឈឺឆ្អាលរឿងគេខ្ជិលបានតែស៊ីតែពួកនាងស្រួលចិត្តទេដឹងថាធ្វើអញ្ចឹងគ្មានការអប់រំធ្វើឲ្យលោកប្តីអាម៉ាស់មុខទេ បានហើយជេរឆ្អែតណៃអញជាប្រពន្ធទី4ទេណា មែនហើយទៅវិញពួកយើងច្បាស់ជាទូលពិតរឿងឯង ពួកឯងកុំចឹងអីបងឯងក៏អញ្ចឹងដែរមួយថ្ងៃគិតតែពីយំគួរឲ្យធុញណាស់ខ្ញុំដឹងបងប្រុសបងស្លាប់បងខូចចិត្តតែក៏មិនចាំបាច់យំរាល់ថ្ងៃដែរបងជាមនុស្សធំហើយចេះគ្រប់គ្រងទឹកភ្នែកខ្លួនឯងផងហើយខ្ញុំមិនដឹងលោកប្តីធ្វើអ្វីខុសទេបានប្រពន្ធដូចពួកនាងទាំង3បានតែបង្កបញ្ហាមនុស្សប្រុសតែងតែត្រូវរឿងគ្រួសាររំខានធ្វើមិននឹងអាចដាក់ចិត្តនឹងការងារបានបើខ្ញុំជាលោកប្តីវិញលែងនាងទាំង3បាត់ទៅហើយ អើយគេឈួតហើយពួកយើងទៅវិញទៅ ពិតជាស្រីឆ្នះមែនសំទោសទាំងអស់គ្នាហូបទៅរឿងគ្រួសារហូបចុកតាមចិត្តចាស់ខ្ញុំប៉ាហើយអាយ៉ាសែងយ៉ងចាំបាច់ធ្វើអញ្ចឹងធ្វើអីម្នាក់សុទ្ធតែស្អប់ឯងហើយ ឲ្យតែអាចធ្វើរឿងពួកគេស្អប់ខ្ញុំដោះឆ្អឹងអញ្ចឹងគឺស័ក្តិសមហើយ គេជេរពួកខ្ញុំនៅទីសាធារណៈណា មិនទុកមុខឲ្យពួកខ្ញុំទេមិនខ្វល់ពីអារម្មណ៍ពួកខ្ញុំឡើយ សូម្បីតែបងប្រុសខ្ញុំក៏គេជេរដែរ គេចង់សងសឹកច្បាស់ណាស់ គេយល់ថាពួកខ្ញុំតែនិយាយដើមគេ និយាយពីខ្ញុំហើយសហការគ្នានោះអី គេនិយាយពឹសពុលណាស់មួយម៉ាត់ណាក៏ថាពួកខ្ញុំនាំទុកដល់បងធ្វើឲ្យបងអាម៉ាស់មុខ លោកប្តីគេធ្វើបាបពួកខ្ញុំពេកហើយបងត្រូវរកយុត្តិធម៌ឲ្យពួកខ្ញុំ បងដឹងថ្មីនេះអារម្មណ៍សែងយំមិនសូវល្អមកពីអូនទាំង3រួមគំនិតគ្នាទៅរករឿងគេទើបគេធ្វើបាបពួកអូនមែនទេ ពេលនេះបងបកមកបន្ទោសពួកខ្ញុំវិញមែនទេ ខ
ថាពួកខ្ញុំខុសទៀតហើយដឹងហើយថាបងលំអៀង លើកនេះខ្ញុំលែងជួយប្អូនទី4ហើយ អូនទាំង3ម្នាក់មួយម៉ាត់ចង់ឲ្យបងធ្វើយ៉ាងម៉េចប្រាប់មកចង់ឲ្យបងធ្វើអី លែង លែងលះគេ ទៅ ទៅ លែងលះគេហ៎ចាំបាច់ធ្វើដល់ម្លឹងទេ បងនៅជួយគេទៀតណា ឬមួយបងត្រូវនៅគិតទៀតទេ បងមិនដាច់ចិត្តទេ បងប្រាប់អូនទាំង3ណាពួកអូនទាំង4សុទ្ធតែជាប្រពន្ធបងស្រឡាញ់ពួកអូនដូចគ្នាទោះម៉ែឲ្យបងលែងណាណាម្នាក់ក៏ដោយក៏បងមិនលែងដែរបងចង់ឲ្យគ្រួសារសុខសប្បាយរស់នៅក្បែរបងជុំគ្នាយល់ហើយនៅណែនិយាយពីអូនចុះខើអីថ្មីត្បិតមនុស្សដូចអូនភ្នែកទុនមួយថ្ងៃយំមិនឈប់តែបងមិនដែលស្អប់ខ្ពើមអូនម្ដងណាទេព្រោះបងពេញចិត្តអូនមានក្តីស្រឡាញ់ ណែបន្ទាប់មកគឺអូនស៊ីវអ៊ីត្បិតមនុស្សដូចអូនមាត់រឹងបន្តិចចូលចិត្តនិយាយដើមគេតែបងពេញចិត្តមនុស្សដូចអូនទៀងត្រង់ ដល់វេនអូនហើយលីស៊ូត្បិតអូនតែងធ្វើឲ្យបងឈឺនឹងរបួសហើយនឹងសន្លប់តែអូនចេះក្បាច់គុណនិងចេះការពារបងដូច្នេះរឿងអូនញៀនលបែងបងអធិស្ឋានឲ្យទាំងអស់សប្បាយចិត្តហើយនៅ ចុះអាយ៉ង ត្រូវហើយមិនក៏បងមិននិយាយពីគុណវិបត្តិគេច្រើនដល់ច្រកកញ្ឆេបាន មែនហើយ ក្រែងបងថាគេគ្មានគុណវិបត្តិទេ មិនគេថាគ្មានគុណវិបត្តិគេច្បាស់ជាមានហើយបងស្អប់បំផុតគេចូលចិត្តលាក់ទុកកង្វល់មិនព្រមប្រាប់បងតែបងចូលចិត្តគេជាមនុស្សទៀងត្រង់ស្មោះត្រង់ហើយមានសច្ចធម៌និយាយស្ដីខ្លីខ្លឹមគ្មានពាក្យអត់ប្រយោជន៍ទេសម្ដីសុទ្ធតែមានហេតុផលពេលគ្មានពាក្យអត់ប្រយោជន៍គួរឲ្យស្រឡាញ់ណាស់ពេលគួរឲ្យស្រឡាញ់ញញឹមស្រស់ណាស់ពេលញញឹមមានក្តីស្រឡាញ់ហើយយ៉ាដូចរឿងនៅឆ្នេរព្រះច័ន្ទអញ្ចឹងបងឃើញផ្ទាល់ភ្នែកគេប្រឹងដើម្បីអ្នកភូមិដោយទឹកចិត្តស្មោះរបស់គេពិតមែនត្រឹមចំណុចនឹងបងពេញចិត្តណាស់ទៅហើយនិយាយត្រង់ចុះបងរៀនចេះហេតុផលធ្វើអាណាព្យាបាលរាជពីគេបងមិនដែលមានអារម្មណ៍ថាស្កប់ស្កល់បែបនឹងទេពីមុនមកនោះ បានហើយលោកប្តីចាំ វិ និ ប យាយ ត្តិ ទៀត ពួកខ្ញុំត្រឹមតែពេញចិត្តគុណវិបត្តិគេវិញគឺស្រឡាញ់តែម្ដងបងលំអៀងច្បាស់ណាស់ មែនហើយនិយាយរួមតួគេធ្វើខុសអីក៏បងមិនលែងគេដែរបងស្រឡាញ់តែគេម្នាក់ទេ ដោយថាបងស្រឡាញ់គេយ៉ាងហ្នឹងអញ្ចឹងពួកខ្ញុំនៅទីនេះក៏អត់ប្រយោជន៍ដែរ អត់ទេពួកអូនម្នាក់សុទ្ធតែមានប្រយោជន៍គ្រាន់តែផ្សេងគ្នា ឯងជានៅជាន់ទី9សាហាវណាស់គោលបំណងគឺចង់ឲ្យស៊ឺលុនលែងលះឯង តែមើលទៅខ្ញុំដូចជាបរាជ័យហើយ ឯងមានចេតនាធ្វើកោងកាចជេរពួកគេទាំងអស់នោះ ជេរកាន់តែសាហាវកាន់តែមានប្រសិទ្ធភាពបានលោកស្រីទាំងនោះអាចកែគុណវិបត្តិបានមែនហើយល្អចំពោះលោកប្តីអញ្ចឹងខ្ញុំទៅដោយស្ងប់ចិត្តហើយ ប្រពន្ធដូចជាឯងពិតជាល្អមែនហេរៀបទៅក៏រៀបចំឲ្យប្តីរួចដែរតែស៊ឺលុនបារម្ភពីឯងណាស់លើកមុនពេលដែលឯងបាត់ខ្លួនគេភ័យដូចមនុស្សឈួតយ៉ាងចឹងមើលទៅមុខមាត់គេចង់យំទៅហើយ ហើយព្រោះតែបែបហ្នឹងទៅខ្ញុំកាន់តែមិនអាចប្រឈមមុខនឹងគេឲ្យតែខ្ញុំឃើញគេក៏នឹកឃើញតានឹងពុកស្លាប់ដែររបៀបម៉េចខ្ញុំពិតជាឈឺចិត្តណាស់ យើងស្មានថាលើកមុនបញ្យលឯងស្ដាប់បានហើយ និយាយរួមកាន់តែក្រចាក់ចេញខ្ញុំកាន់តែមិនដាច់ចិត្តឥឡូវល្អហើយសុទ្ធតែល្អចំពោះទាំងអស់គ្នាទៀត អ្វីត្បិតតែឯងចិត្តដាច់តែមិនប្រកាសថាគេយល់ព្រមឡើយ ហូបឲ្យច្រើនទៅ មិនបាច់ទេអរគុណ ប្រហែលថ្ងៃទៀតប្អូនស្រីចដូនមួយស៊ឺលុនមកលេងពួកយើងពួកឯងត្រៀមទៅណាស៊ឺលុនដល់ពេលនោះឯងនាំគេដើរកំសាន្តផងទៅ ប្អូនស្រីជាដូនមួយម្នាក់កាលពីនៅតូចសថ្លោះហើយទៀបនោះហ៎អូខ្ញុំភ្លេចបាត់ទៅហើយគេឈ្មោះអី គេឈ្មោះមៀវមៀវ ត្រូវហើយមៀវឥឡូវគេនៅតែធាត់ទេ ឯងកុំខ្វល់អី រូបរាងបែបហ្នឹងដឹងតែសម្បូរកូនហើយហើយយ៉ាបើគ្រួសារណាយកគេធ្វើកូនប្រសាច្បាស់ជាមានកូនពេញផ្ទះហើយ ម៉ែក្មេងចង់យកប្រពន្ធទី5ឲ្យលោកប្តីហ៎ ដូច្នេះគឺជួបគូណាត់តាមែនទេ ម៉ែក្មេងសាញ់យងច្បាស់ជាមិនព្រមទេ យើងធ្វើអីចាំបាច់ឲ្យអ្នកណាដេញដោលទេ ម៉ែក្មេកបញ្ហាហ្នឹងខ្ញុំបាននិយាយជាមួយម៉ែរួចហើយលោកប្តីសន្យានឹងខ្ញុំថាមិនយកប្រពន្ធទៀតនោះទេ បញ្ហានឹងចាំគិតក្រោយទៀតហូបទៅ ស្មានថាឯងជាអ្នកណាពេលឯងធ្វើជាស្រីឈ្មួញកណ្ដាលគឺដូចតែគ្នានឹងរៀបការចូលគ្រួសារស៊ឺភ្លាមក៏លិចកន្ទុយកញ្ជ្រោងចេញមក មែនទេអញ្ចឹងសម័យនិយាយម្ដងអស់មកកុំភ្លេចខ្លួនភ្លាមរិះគន់ខ្ញុំនៅមុខប្តីខ្ញុំទៀតហើយ យើងមិនដែលធ្វើរឿងចិត្តចង្អៀត
ឯងមានធ្វើឬអត់យើងមិនដឹងទេ ម៉ែមើលមកខ្ញុំបែបហ្នឹងមិនចម្លាញ់អីទេតាំងពីខ្ញុំរៀបការចូលមកមិនបានប្រហែលម៉ែលែងពេញចិត្តខ្ញុំទៅហើយម៉ែស្អប់ខ្ញុំមិនទាន់បង្កើតកូនបានស្អប់ខ្ញុំថាកាច់លោកប្តីធ្វើឲ្យជំងឺចាស់ក៏រើឡើង បើឯងដឹងថាខ្លួនជាស្រីចង្រៃល្អហើយ ខ្ញុំច្បាស់ជាដឹងហើយការប៉ិនម្នាក់សុទ្ធតែមើលស្រាខ្ញុំជាស្រីឈ្មោះកណ្ដាលមានឋានៈតូចទាបមិនសមនឹងគ្រប់គ្នាមិនសមនឹងលោកប្តី ឯងថាខ្លួនឯងទៀបដោយខ្លួនឯងទេ ជឿថាខ្លួនទាបល្អជាងម៉ែអាត្មានិយមមិនខ្វល់ពីអារម្មណ៍គេបើម៉ែគ្រប់គ្រងគ្រួសារបានល្អស្រីទាំង3នេះក៏មិនចំណានប្រជែងគ្នាដែរធ្វើឲ្យគ្រួសារមិនបានសុខអញ្ចឹងលោកប្តីមិននឹងអាចសប្បាយចិត្តស្អីក៏ម៉ែក្រាតផ្លូវឲ្យលោកប្តីរួចអញ្ចឹងក៏មិននឹងអាចលូតលាស់មិននឹងអាចធ្វើជាមន្ត្រីល្អលោកប្តីត្រូវម៉ែបំផ្លាញហើយ ឯងថាម៉េចពេលនេះអ្នកណាគឺចាស់ទុំឲ្យឯងមកបដៅយើងហ៎ឯងមិនដឹងចាស់ទុំទេហ៎ ម៉ែកុំខឹងអីសេងយ៉ងថ្ងៃនេះអូនយ៉ាងម៉េចនឹងជួបបន្ទប់ទៅតជួបទៅ បើបងមិនពេញចិត្តនឹងខ្ញុំបងនិយាយចេញមកខ្ញុំទ្រាំនឹងបងយូរហើយ ពាក់ព័ន្ធអីនឹងបង ដឹងថាខ្ញុំរៀបការជាមួយបងរងទុកប៉ុណ្ណាទេ អូននិយាយដល់ណាហើយនឹង បងល្ងងរលេខដាក់គ្មានហើយប្រហែលមានស្រីចិត្តបងបែបហ្នឹងងាយលួងងាយបោកតែខ្ញុំទ្រាំនឹងបងយូរហើយទ្រាំលេខបានហើយអ្នកផ្ទះបងគួរឲ្យធុញណាស់ខ្ញុំនៅជាមួយបងខុសតាំងពីដំបូងមកម្លេះខ្ញុំរៀបការជាមួយបងមិនមែនសិតតែចិត្តនោះទេខ្ញុំដើម្បីមុខមាត់ទៅរៀបការជាមួយបងហើយបងវិញអាណិតខ្ញុំទៅយកខ្ញុំនេះមានអីខុសគ្នាជាមួយពួកគេទៅ សេងយ៉ងបងមិនដឹងហេតុអីអូននិយាយពាក្យខឹងច្រើនយ៉ាងនេះទេតែទោះជាយ៉ាងណាអូនជួបបន្ទប់សិនទៅចាំនិយាយ ខ្ញុំ ទៀត មិនមែននិយាយសម្ដីខឹងទេគ្រប់ពាក្យសិតតែចេញពីចិត្តតាំងពីថ្ងៃទី1ខ្ញុំជួបបងនៅសាលាស្រុកខ្ញុំជឿថាបងល្ងងហើយស្ពឹកគ្មានប្រយោជន៍អីខ្ញុំយកបងគឺខុសហើយ បើឯងស្អប់ស៊ឺលុនយ៉ាងនេះអញ្ចឹងឯងទៅភ្លាមទៅ ម៉ែកុំចឹងអីសិតតែគ្រួសារតែមួយមានរឿងអីនិយាយតាមសម្រួលទៅ ខ្ញុំគ្មានអីនិយាយទៀតទេ សេងយ៉ងអូនចង់ទៅណា ឲ្យគេទៅលែងដៃឲ្យគេទៅស្រីអញ្ចឹងមិនបាច់ក៏បានចាំយើងទៅដឹង ម៉ែ ឲ្យ កុំចឹងអីម៉ែ អូយ អីយ៉ាងលោកស្រីធំអើម៉ែក្មេង ម៉ែក្មេង ម៉ែយ៉ាងម៉េចហើយហើយយ៉ាងជិនឈាមហើយឆាប់ហើយពេនមកឆាប់ឡើង ហើយចង់ឲ្យមានជីវិតស្លាប់មែនទេ ប្រសាធ្វើឃាតម្ដាយក្មេងមានបាបធ្ងន់ណាស់ សេងយ៉ងអូនជ្រុលពេកហើយណាមិនក៏អូនធ្វើអញ្ចឹងដាក់ម្ដាយបងអូនប្រែហើយ បងក៏ចេះថាខ្ញុំប្រាដែរអញ្ចឹងខ្ញុំក៏ទៅហើយ លោកប្តីគេធ្វើអញ្ចឹងដាក់ម៉ែទៅហើយឲ្យគេទៅ គេចង់ទៅឲ្យគេទៅ ទៅ 沒有頂尖觸覺睇穿天黑黑，沒有先知先覺掌握的心單，是糊塗平凡人俗世裏浸，悟到愛他需要順着落雨嘛，沒法搞清一切只識得臆測，但愛戀的感覺產生的一刻，令人迷蒙亂馬嘅跌碰，夢裏怎終識破件是秘密，未得悉心中有潛能，自己都不知怎去走近，若衝擊擊出我自信心，我應該信任我都得，不必聽他